ហើយដល់មានប្រសាសន៍វិញមិញថាតាក់ទងជាមួយនឹងសម័យឥឡូវយើងមានសម្ភពមានមន្ទីរពេទ្យសម័យមុនដូចជំនាន់ឯកឧត្តមជំនាន់ខ្ញុំអីចឹងទៅឯកឧត្តមមុនខ្ញុំខ្ញុំទៀតគឺសម្រាប់នៅផ្ទះទេអញ្ចឹងឲ្យទៅថាអូយើងកើតថ្ងៃនេះទីប្រមាណទីប្រមាណខែគឺគឺមិនច្បាស់ទេបាទច្បាស់មែនតើគឺរនោចឬក៏ខ្នើត ហ្នឹងហើយ បាទគាត់ភាគច្រើនគឺគាត់ចាំតែរនោចខ្នើតនៅពេលដែលឆ្នាំ2002រហូតដល់2004 2006យើងបញ្ចប់នៃការផ្ដល់សម្បកកំណើតគឺថាតាមរយៈការព្រាវ ចាហ្នឹង អញ្ចឹងអញ្ចឹងថ្ងៃខែឆ្នាំកំណើតបងប្អូនប្រជាពលរដ្ឋរបស់យើងគឺដែលមានវ័យចិត្តជាង8ជាងអីហ្នឹងគឺសុទ្ធតែតាមរយៈការព្រាវ អារឿងការដាក់ព្រាវដាក់ដោយមិនច្បាស់ការដោយសារគាត់បាត់បង់នៅឯកសារឬក៏គាត់មិនបានចាំ បាទ វាអត់ជាការខុសឆ្គងអីធ្ងន់ធ្ងរទេត្រង់តែពេលដែលគាត់ដាក់ហើយគឺគាត់ត្រូវបានប្រើអាហ្នឹងឲ្យបានប្រើត្រឹមត្រូវយ៉ាងមកឧទាហរណ៍ខ្ញុំមិនបាច់លើកពីអ្នកណាលើកពីខ្លួនខ្ញុំផ្ទាល់ បាទ ខ្លួនខ្ញុំផ្ទាល់ពេលដែលបែកក្រោយរំដោះ7មករា1979ហ្នឹងហើយយើងចូលសាលារៀន បាទ ដល់ពេលចូលសាលារៀនខ្ញុំរៀនរហូតដល់ថ្នាក់ទី3ហើយទីគេហៅធ្វើសិភៅតាមដានសិភៅសិក្ខាគិរឹក delivery មានន័យថាតាមដានការសិក្សារបស់សិស្សនៅតាមថ្នាក់ពីមួយឆ្នាំមួយទៅឆ្នាំមួយវាត្រូវមានដល់ពេលត្រូវមានហ្នឹងពេលពេលហ្នឹងគ្រូត្រូវឲ្យយើងបំពេញឯកសាររបស់យើងហ្នឹងពេញឯកសារមានន័យដាក់ឈ្មោះយើងថ្ងៃខែឆ្នាំកំណើតយើងឈ្មោះឪពុកឈ្មោះម្ដាយអីអញ្ចឹងទៅទីកន្លែងកំណើត បាទ ទីកន្លែងកំណើតហ្នឹងឧទាហរណ៍ថាខ្ញុំខ្ញុំកើតនៅក្នុង1968 69នេះដល់ពេលដែលខ្ញុំដាក់ខ្ញុំដាក់មកចិត្តជាងព្រោះខ្ញុំអត់ដឹងខ្ញុំអត់ដឹងហើយខ្ញុំក៏អត់នៅចាំរងពេលទៅទៅ ទៅសួរ ឪពុកម្ដាយដែរហ្នឹងហើយបើយើងដាក់អញ្ចឹងគឺយើងប្រើអញ្ចឹងមកយើងប្រើឈ្មោះយើងរៀងរាល់គ្រប់ឯកសាររបស់យើងគឺយើងដាក់ឲ្យត្រូវគ្នាព្រោះឈ្មោះខ្លះវាតាក់ទងនឹងអក្ខរាវិរុទ្ធហើយនឹងសូឧទាហរណ៍ឈ្មោះខ្ញុំឈ្មោះសារំ បាទ ឈ្មោះខ្ញុំឈ្មោះសារំសដាក់សាអារម៉ូជើងយោនៅរមនីយដ្ឋានរុំទុំអីអញ្ចឹងទៅវាមានអត្តន័យតាំងខ្លឹមសារនៃអក្សរសាស្ត្រ ប៉ុន្តែច្រើនដល់ពេលសៀងនៃការសួរនៃការទៅជែកគ្នាមិនសូវជាមានឥតសរមទេ បាទរម ឥតសរម ណាឥតសរមដល់ពេលអញ្ចឹងដល់ពេលអ្នកសរសេរខ្លះអ្នកសរសេរខ្លះគាត់សរសេររដាក់សអ៊ំអារុំពាន់អញ្ចឹងទៅអ្នកខ្លះគាត់សរសេររុំអញ្ចឹងទៅរុំអញ្ចឹងទៅអញ្ចឹងបញ្ហាទាំងអស់នេះបើសិនជាអាការសរសេរឯកសារហ្នឹងវាអត់មានពាក់ព័ន្ធអីសំខាន់ក៏ខ្ញុំមិនដែលយកជាយកជាការធំដុំដែរខ្ញុំលើកឧទាហរណ៍សបុតការអញ្ជើញការអញ្ជើញអីខ្ញុំអត់ដែលយកដាក់យកចិត្តទុកដាក់គេចង់សរសេររុំរបៀបម៉េចរុំរុំយ៉ាងម៉េចក៏ខ្ញុំជាធម្មតាសំខាន់ណាគេមានចេតនាចង់អញ្ជើញខ្ញុំជាភ្ញៀវខ្ញុំយល់តែប៉ុណ្្នឹងឯងប៉ុន្តែអ្នកខ្លះគេមានសេចក្តីប្រកាន់ដែរថាសរសេរឈ្មោះគេវាមិនត្រឹមត្រូវអីអញ្ចឹងណាវាមានអញ្ចឹងអាការប្រកាន់បែបហ្នឹងគ្រាន់តែប្រកាន់ជាលក្ខណៈសិលធម៌សบายចិត្តមិនសบายចិត្តទេតែដែលរឿងយើងដែលត្រូវគិតឯកសារដែលយើងទៅបានផ្ទៀងផ្ទាត់ជាមួយអាជ្ញាធរឧទាហរណ៍អាជ្ញាធរបលិប៉ុស្តិ៍គាត់បានធ្វើសរសេរឯកសារអត្តសញ្ញាណយើងឲ្យគាត់ឲ្យយើងមកផ្ទៀងបើឲ្យយើងមកផ្ទៀងគាត់ផ្ទៀងមើលទាំងឈ្មោះសូសៀងយើងអក្សរយើងរបៀបម៉េចឲ្យត្រូវអក្សរឡាតាំងអក្សរខ្មែរយើងឲ្យត្រឹមត្រូវគាត់ត្រូវឲ្យដឹងប៉ុន្តែវាជារឿងមួយដែរនៅក្នុងបញ្ហាទាំងអស់ហ្នឹងទីមួយបងប្អូនប្រជាពលរដ្ឋយើងកាលពីធ្វើឯកសារពីមុនយើងហៅថាអនករកម្ម បាទ អ្នកអត់ចេះអក្សរជាច្រើនដែរ ច្រើនបាទ សូម្បីក៏មន្ត្រីរបស់យើងធ្វើការនៅភូមិឬសង្កាត់ហ្នឹងក៏គាត់សរសេរអក្សរសរសេរឈ្មោះអីក៏មិនត្រូវដែរ គឺច្រើនអក្សរខ្មែរយើងថាត្រូវចោះប៉ុន្តែទៅខុសខុសអាឡាតាំងវិញក៏ជាបញ្ហាដែរបាទ ហ្នឹងហើយហ្នឹងហើយវាទៅជាខុសអក្សរឡាតាំងអញ្ចឹងបានត្រង់ចំណុចក្នុងនេះខ្ញុំចង់ឆ្លៀតឱកាសពេលហ្នឹងបញ្ជាក់ជូនដល់បងប្អូនប្រជាពលរដ្ឋទៅលើឯកសារអត្តសញ្ញាណរបស់ខ្លួនយើងហ្នឹងឲ្យប្រយ័ត្នប្រយែងឲ្យប្រយ័ត្នប្រយែងមានន័យថាត្រូវធ្វើការផ្ទៀងផ្ទាត់នៅពេលដែលយើងទៅបំពេញនីតិវិធីធ្វើឯកសារឯមួយឧទាហរណ៍យើងទៅធ្វើលិខិតឆ្លងដែនអញ្ចឹងដូចយើងនិយាយខាងដើមអញ្ចឹងអញ្ចឹងពេលដែលបំពេញនីតិវិធីលិខិតឆ្លងដែនមន្ត្រីនគរបាលដែលគាត់បំពេញនីតិវិធីជួយធ្វើជួយអីហ្នឹងគាត់យោងលើឯកសារហ្នឹងគាត់យោងលើឯកសារសម្បត្តិកំណើតឬក៏សភៅគ្រួសារឬក៏បានស្នាក់នៅនឹងមែនប៉ុន្តែក៏យើងត្រូវផ្ទៀងផ្ទាត់ដែរជួនណាមន្ត្រីហ្នឹងគាត់មានការធ្វើប្រហែសអញ្ចឹងដែរគាត់មានការធ្វើប្រហែសការងារគាត់ច្រើនឬក៏ជាអត្តចរិតមន្ត្រីធ្វើការបញ្យកចិត្តទុកដាក់ឬក៏មន្ត្រីមានលក្ខណៈមួយណាផ្សេងអីអញ្ចឹងទៅយើងដល់អញ្ចឹងហើយយើងកើតជាបញ្ហានៅពេលដែលយើងត្រូវការឯកសារនៅពេលខាងមុខអញ្ចឹងសម័យខ្លួននឹងជាចំណែកមួយដែរហើយបើយើងអត់ចេះគឺយើងបញ្ជាក់ទៅលើមន្ត្រីហ្នឹងថាឥឡូវខ្ញុំអត់ចេះអក្សរទេជួយផ្ទៀងផ្ទាត់ខ្ញុំឲ្យបានត្រឹមត្រូវទៅតាមឯកសារដើមហ្នឹងមកឲ្យយើងចេះតែនិយាយប៉ុណ្ណឹងមកក៏បានដែរ ជាការពិតណាស់ តាំងនៅអក្សរខ្មែរ